បងប្អូនណា ពុកម៉ែបងប្អូន ដល់កមែនទេណា ដីគេក៏ទប់លែងជាប់ដែរ សម្រាប់ចិត្តលក់ក្នុងតម្លៃទាប តម្លៃថោកខ្លាំងណាស់ ដើម្បីដោះស្រាយបញ្ហា។ បងប្អូន ទីតាំងដីនេះ ទីតាំងដីនេះគឺនៅកណ្ដាលភូមិតែម្ដងបងប្អូន បងប្អូនឃើញទេ? គឺនៅកណ្ដាលភូមិ ផ្ទះប្រជាជនរស់នៅកុសក ហើយផ្លូវនេះគឺជាផ្លូវរត់ ផ្លូវមេ15ម៉ែត្រធ្លុះធ្លាយ ព្រំដីចាប់ពីគុំអស័យធំមួយនេះ នេះទីតាំងដីនេះនោះ ព្រំមួយទៀតដល់គល់ថ្នោត វត្តគ្រាន់តែក្បាលដីជាប់ផ្លូវរត់15ម៉ែត្រនេះ រហូតទៅដល់82ម៉ែត្រ ជំរឿទៅក្រោយរហូតទៅដល់60ម៉ែត្រជាង ចាក់ដីតែបន្តិចស្មើផ្លូវអេម បងប្អូនណា ទំហំ7171ម៉ែត្រការ៉េ ប្លង់រឹង មានប្រព័ន្ធទឹកភ្លើងរួចជាស្រាប់ នៅចិត្តនឹងគម្រោងអភិវឌ្ឍធំធំផ្លូវ51 តែ4គីឡូជាងពីផ្លូវ51 តែ8គីឡូជាងពីតំបន់សេដ្ឋកិច្ចពិសេសកាណាឌីយ៉ា តែ16គីឡូពីសាថ្នល់រតឹងឬផ្លូវជាតិលេខ4 តែ20គីឡូពីបឹងកប់ស្រូវ តែ27គីឡូពីចំចៅឬពីពលានយន្តហោះអន្តរជាតិភ្នំពេញ ស្ថិតនៅក្នុងស្រុកឧដុង្គ ខេត្តកំពង់ស្ពឺ បងប្អូនណា ដីគេក៏ទប់លែងជាប់ដែរ ដល់កមែនតែនហើយ ដល់កមែនតែនហើយ ត្រូវការបន្ទាន់ខ្លាំងណាស់ លក់ក្នុងតម្លៃទាបខ្លាំងណាស់ ត្រូវការ1ម៉ែត្រការ៉េតែជាង10ដុល្លារតែប៉ុណ្ណោះ តែជាង10ដុល្លារប៉ុណ្ណោះ រកអត់បានទេ រកអត់មានទេនៅតំបន់នេះ តម្លៃទាបខ្លាំងណាស់ ជាឱកាស ជាឱកាសសម្រាប់ម្ចាស់ថ្មីហើយ។